មុខមិនដឹងថាដូចស្អីទេអញសម័យមិនចេញទេហងអូបើសិនជាសម័យមិនចេញសម័យមុខប្រពន្ធវិញណាចាប្រពន្ធអ្នកក៏ស្រីម្ដាយអ្នកក៏ស្រីបើសិនជាកូនអ្នកជាស្រីវិញណាចាមុខដូចនាងខ្ញុំគេខមមិនជេរបង្អាប់អញ្ចឹងណាតែអ្នកឈឺឬទេចំពោះស្ថាវិនណាមិនចេះឈឺទេជ្រាបសួរលពុកអ្នកម្ដាយលពូអ្នកមីងបងប្អូនកូនជាទីស្រឡាញ់ថ្ងៃនេះនាងខ្ញុំធ្វើជ្រក់ជូនម្ដាយក្មេកក៏ដូចជាម្ដាយបង្កើតតោះទស្សនាជាមួយនាងខ្ញុំណាឥឡូវនេះតោះបងប្អូនធ្វើជ្រក់ជាមួយនាងខ្ញុំណាជ្រក់នេះគឺនាងខ្ញុំអត់បានថ្លឹងផ្កាទេបងប្អូនក៏ប៉ុន្តែនាងខ្ញុំធ្វើហ្នឹងគឺលក្ខណៈរសជាតិរឿងស្ទើបន្តិចបើសិនជានាងខ្ញុំធ្វើជូនហ្វេនណានាងខ្ញុំដាក់រសជាតិរឿងដុតជាងហ្នឹងបន្តិចបងប្អូនលក្ខណៈរឿងជូរត្រូវហើយក៏ប៉ុន្តែរឿងស្ទើផ្អែមស្ទើប្រៃបងប្អូនបើសិនជានាងខ្ញុំធ្វើជូនហ្វេនណាគឺនាងខ្ញុំដាក់ប្រៃជូរផ្អែមលក្ខណៈមុតល្មមឆ្ងាញ់ចាហើយយកទៅហូបមួយត្រីអាំងណាឆ្ងាញ់ក៏ប៉ុន្តែនាងខ្ញុំធ្វើជូនចាស់អញ្ចឹងនាងខ្ញុំដាក់ជាតិសាឡិតបន្តិចបងប្អូនហើយចំពោះទឹកដែលនាងខ្ញុំដាំហ្នឹងគឺនាងខ្ញុំដាក់ស្ករក្រាមចាស្ករក្រាមនាងខ្ញុំដាក់មួយវែកប៉ុណ្ណឹងចាអំបិលនាងខ្ញុំដាក់កន្លះវែកបន្ទាប់មកគឺនាងខ្ញុំទុកវាឲ្យត្រជាក់ 50% គឺនាងខ្ញុំចាក់ចូលតែម្ដងបងប្អូនចាក់ចូលហើយបងប្អូនណាទុកវាចាសម្ដិល50ថ្ងៃចាគុំទុកក្នុងម្លប់ណាបងប្អូនទុកឲ្យមានព្រះអាទិត្យចូលណាចារយៈពេល2ថ្ងៃបងប្អូនអើយកាច់ជូរបើសិនជាបងប្អូនលក្ខណៈថែសុខភាពបងប្អូនចង់រសជាតិប៉ុណ្ណឹងអូខេហើយប៉ុណ្ណឹងជូរបងប្អូនជូរឲ្យអត់ប្រៃឲ្យអត់ផ្អែមទេលក្ខណៈមានតែជាតិជូរមួយឯងក៏ប៉ុន្តែបើសិនជាបងប្អូនគិតថាអូចង់ឆ្ងាញ់បងប្អូនធ្វើតាមនាងខ្ញុំណាចាម្ទេសហ្នឹងត្រឹមតែដាក់ពណ៌ទេអត់ហិលទេបងប្អូននាងខ្ញុំធ្វើជូនចាស់នាងខ្ញុំអត់ដាក់ហិលទេប៉ុន្តែមានពណ៌បងប្អូនចារួចហើយនាងខ្ញុំដាក់ជាមួយនឹងម្ទេសខ្ទឹមចាបងប្អូនអើយទឹកស៊ូគីកូនកាត់របស់នាងខ្ញុំចាជាមួយជ្រក់នឹងត្រូវណាដោយសារតែទឹកស៊ូគីកូនកាត់របស់នាងខ្ញុំណាលក្ខណៈពាក់កណ្ដាលទឹកស៊ូគីពីប្រទេសអ្នកជិតខាងពាក់កណ្ដាលទឹកត្រីកោះកុងបងប្អូនហើយនាងខ្ញុំយកមកលាយជាតិជាមួយស្ករអំពៅជាមួយប៊ីចេងជាមួយស្ករសបន្តិចមកទឹកត្រីម្សៅស៊ុបមកបងប្អូនណារសជាតិលក្ខណៈល្មមចាល្មមសម្រាប់ចាស់តែបើសិនជាស្ទៀវចាក្មេងៗត្រូវយកដុតជានឹងបន្តិចនឹងឆ្ងាញ់ហ្មងបងប្អូនឆ្ងាញ់ណាស់បងប្អូនអើយផ្កាធម្មជាតិគេចង់ចេះអីចេះទៅដោយសារតែនាងខ្ញុំស្គាល់ច្បាស់ពីជីវិតពិតទេបងប្អូនគាត់នៅតែចង្អៀតផ្លូវចិត្តរបស់គាត់អត់ដឹងថាជីវិតកើតចាស់ឈឺស្លាប់ទេប្រហែលជាគាត់គិតថាជីវិតអមតៈអីអញ្ចឹងគាត់រស់នៅគ្មានក្តីសុខទេបងប្អូនចាបងប្អូនកុំតបជាមួយគាត់ណាតោះរៀនធ្វើជ្រក់ជាមួយនាងខ្ញុំហេ